ប្រិមត្តទូរទស្សនិកជនជាទីគោរពសម្ដេចជីវវៀងគង់សំអល់អញ្ជើញនាំយកព្រះរាជអំណោយទៅចែកជូនដល់បងប្អូនប្រជាពលរដ្ឋរងគ្រោះនិងងាយរងគ្រោះជនពិការដែលរងផលប៉ះពាល់ដោយសារជំងឺ COVID-19 ស្ថិតនៅក្នុងខណ្ឌដូនពេញរាជធានីភ្នំពេញយោងតាមព្រះរាជតម្រិះដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសម្ដេចជីវវៀងគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងជាព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាព្រះមហាក្សត្ររួមដំណើរដោយឯកឧត្តមគុយសុផលឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងឯកឧត្តមជាហនរដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជវាំងនិងមន្ត្រីសំខាន់ៗរបស់ក្រសួងព្រះបរមរាជវាំងបានអញ្ជើញក្នុងពិធីសំណេះសំណាលសាកសួរសុខទុក្ខនិងចែកជូនព្រះរាជអំណោយដែលជាព្រះរាជទានដ៏ថ្លៃថ្លារបស់ព្រះករុណាព្រះមហាក្សត្រជូនដល់ជនពិការនៃសមាគមសំនៀងតន្ត្រីជនពិការដែលកំពុងជួបប្រទះការខ្វះខាតក្នុងជីវភាពប្រចាំថ្ងៃក្នុងពេលវេលានៃការរាតត្បាតនៃជំងឺ COVID-19ពិធីនេះបានប្រព្រឹត្តទៅនៅព្រឹកថ្ងៃទី15ខែកក្កដាឆ្នាំ2021នៅអនុវិទ្យាល័យចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញឯកឧត្តមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញបានថ្លែងសន្ទរកថាស្វាគមន៍ចំពោះវត្តមានដ៏ឧត្តមនៃសម្ដេចជីវវៀងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងជាព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាព្រះមហាក្សត្រដែលបានអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីសំណេះសំណាលនិងចែកជូននៅព្រះរាជអំណោយដល់ជនពិការនៃសមាគមសំនៀងតន្ត្រីជនពិការដែលកំពុងជួបប្រទះការខ្វះខាតក្នុងជីវភាពប្រចាំថ្ងៃក្នុងពេលវេលានៃការរាតត្បាតនៃជំងឺ COVID-19 ឯកឧត្តមអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញបានគូបញ្ជាក់ថារាជធានីភ្នំពេញក្នុងរយៈពេលជាង6ខែដើមឆ្នាំ2021នេះគឺជាដំណាក់កាលដ៏ស្រួចស្រាលលើការងារប្រយុទ្ធនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ជាពិសេសក្រោយការផ្ទុះឡើងជាលើកទី3ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈឆ្នាំ2021ក្នុងនោះរាជរដ្ឋាភិបាលក្រោមការដឹកនាំប្រកបដោយភាពឆ្លៀសវៃនិងគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដាក់ចេញនូវគោលនយោបាយនិងវិធានការជាបន្តបន្ទាប់រួមទាំងយុទ្ធសាស្ត្រ6ចំណុចកាលពីពេលថ្មីៗនេះសម្ដៅឆ្លើយតបសភាពការនិងគ្រប់គ្រងព្រឹត្តិការណ៍បានកាន់តែមានប្រសិទ្ធភាពយ៉ាងណាមិញផ្អែកតាមយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលកម្ពុជាដើម្បីប្រយុទ្ធនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 រដ្ឋបាលរាជធានីភ្នំពេញបានសហការដោយស្មារតីទទួលខុសត្រូវខ្ពស់ជាមួយក្រសួងស្ថាប័នថ្នាក់ជាតិនិងភាគីពាក់ព័ន្ធអនុវត្តលើការងារអតិភិបចំនួន3សំខាន់ៗក្នុងនោះទី1វិធានការរដ្ឋបាលទី2វិធានការសុខាភិបាលនិងទី3វិធានការគាំពារសង្គមដែលជាលទ្ធផលទោះបីស្ថានភាពឆ្លងរាលដាលនៃជំងឺ COVID-19 នៅមិនទាន់ថមថយទាំងស្រុងប៉ុន្តែវិធានការទាំងនេះបានរួមចំណែកយ៉ាងសំខាន់ក្នុងការជួយកាត់ផ្ដាច់ការឆ្លងរាលដាលទ្រង់ទ្រាយធំកាត់បន្ថយល្បឿនលឿននៃការចម្លងជំងឺនេះចូលទៅក្នុងសហគមន៍និងផ្ដល់ការគាំពារផ្នែកជីវភាពដល់ជនរងគ្រោះនិងជនដែលងាយរងគ្រោះជាក់ស្ដែងក្នុងអំឡុងនៃការបិទគប់ភូមិសាស្ត្ររាជធានីភ្នំពេញកាលពីខែមេសានិងខែឧសភាកន្លងទៅរដ្ឋបាលរាជធានីភ្នំពេញបានផ្ដោតការយកចិត្តទុកដាក់ជាពិសេសចំពោះទុក្ខលំបាករបស់ប្រជាពលរដ្ឋដែលទទួលរងផលប៉ះពាល់ពីជំងឺ COVID-19 ដោយបានផ្ដល់ជំនួយសង្គមជូនជនរងគ្រោះនិងជនងាយរងគ្រោះសរុបបានប្រមាណ50ម៉ឺនគ្រួសារដោយក្នុងនោះអំណោយដែលបានចែកជូនប្រជាពលរដ្ឋមានប្រភពដូចខាងក្រោមព្រះរាជអំណោយដ៏វិសេសវិសាលបំផុតរបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរអំណោយដ៏ថ្លៃថ្លាបំផុតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាអំណោយដ៏ថ្លៃថ្លាបំផុតរបស់សម្ដេចអគ្គមហាពញាចក្រីគតិព្រឹទ្ធបណ្ឌិតហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចធម្មវិសុទ្ធវង្សាសៃទីហេងសំរិនអំណោយដ៏ថ្លៃថ្លារបស់សម្ដេចវិបុលសេនាភក្តីសៃឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវអំណោយដ៏ថ្លៃថ្លារបស់សម្ដេចពិជ័យសេនាទៀបបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិនិងលោកជំទាវអំណោយគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាអំណោយរបស់រដ្ឋបាលរាជធានីភ្នំពេញនិងអំណោយចូលរួមរបស់សប្បុរសជនគ្រប់មជ្ឈដ្ឋាន
សម្រាប់ពិធីក្នុងថ្ងៃនេះព្រះករណាជាអម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតតាមរយៈសម្ដេចជីវវៀងឧបនាយករដ្ឋមន្ត្រីបានប្រោសព្រះរាជទានព្រះរាជអំណោយមនុស្សធម៌ដើម្បីចែកជូនដល់ជនពិការដែលកំពុងជួបប្រទះនឹងការខ្វះខាតជីវភាពប្រចាំថ្ងៃក្នុងពេលនៃការរីករាលដាលនៃជំងឺ COVID-19 នៅរាជធានីភ្នំពេញគឺជាព្រះរាជសកម្មភាពដ៏ឧត្តុង្គឧត្តមថ្លៃថ្លាប្រកបដោយព្រះគុណធម៌ព្រះមនុស្សធម៌និងព្រះព្រំវិហិធម៌ជាពិសេសក្នុងដំណាក់កាលនៃការរីករាលដាលជាសកលនៃជំងឺ COVID-19 នេះពិតជាបានឆ្លុះបញ្ចាំងឲ្យឃើញកាន់តែច្បាស់ពីប្រតិយទុកដាក់ខ្ពស់បំផុតរបស់ព្រះករណាជាអម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតចំពោះជាតិមាតុភូមិរួមចំណែកយ៉ាងធំធេងជាមួយប្រមុខនៃរាជរដ្ឋាភិបាលដើម្បីដោះស្រាយនិងសម្រាលការលំបាករបស់ប្រជារាស្ត្ររបស់ព្រះអង្គស័ក្តិសមបំផុតទៅនឹងព្រះបរមនាមជាអង្គស័ក្តិប្រកបដោយព្រះទស្សពិតរាជធម៌ស្ថិតក្នុងឱកាសដ៏វិសេសវិសាលនេះជំនួសមុខឲ្យបងប្អូនជនពិការនិងប្រជារាស្ត្រទាំងអស់ក្នុងរាជធានីភ្នំពេញទូព្រះបង្គំជាខ្ញុំបាទសូមគោរពថ្លែងអំណរព្រះរាជគុណយ៉ាងជ្រាលជ្រៅបំផុតនិងសូមលំអោនកាយវាចាចិត្តពីចម្ងាយក្រាបបង្គំសម្ដែងថ្វាយនៅព្រះរាជសពសាទុការពោជ័យបវរសុស្ដីសិរីមង្គលវិបុលសុខមហាប្រសើរថ្វាយព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរសូមព្រះអង្គគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ប្រកបដោយព្រះបរមសុខសេមក្សាន្តមានព្រះជន្មាយុយឺនយូរព្រះបញ្ញាញាណភ្លឺថ្លាដើម្បីបន្តដឹកនាំមាតុភូមិកម្ពុជាឈានឆ្ពោះទៅរកការរីកចម្រើនជឿនលឿនថ្កុំថ្កើងតរៀងទៅក្នុងឱកាសដ៏ល្អប្រពៃនោះសម្ដេចជីវវៀងព្រះរាជតំណាងមានមតិសំណេះសំណាលដែលមានខ្លឹមសារដ៏ខ្ពង់ខ្ពស់ជាអត្ថានៅថ្ងៃនេះខ្ញុំមានសេចក្តីសោមនស្សរីករាយដោយមានកិត្តិយសបានទទួលព្រះរាជទានពីព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតជាព្រះរាជតំណាងមកសួរសុខទុក្ខបងប្អូនជនពិការនៃសមាគមសំនៀងតន្ត្រីជនពិការខ្ញុំសូមអរគុណឯកឧត្តមអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញដែលបានអានសន្ទរកថាស្វាគមន៍ដ៏កក់ក្តៅនិងបានបញ្ជាក់អំពីស្ថានភាពនិងជីវភាពប្រចាំថ្ងៃរបស់បងប្អូនជាជនពិការទាំងអស់ក្នុងសម័យកាលនៃការរីករាលដាលជាសកលនៃជំងឺ COVID-19 នេះជាបឋមខ្ញុំសូមនាំមកនៅព្រះរាជបណ្ដាំផ្ញើសួរសុខទុក្ខសេចក្តីនឹករលឹកនិងព្រះពរជ័យសិរីមង្គលមហាប្រសើរអំពីព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតមកជូនឯកឧត្តមលោកជំទាវលោកស្រីនិងបងប្អូនជនពិការទាំងអស់ដែលមានវត្តមាននៅទីនេះខ្ញុំសំណូមពរសូមបងប្អូនរក្សាអនាម័យឲ្យបានខ្ជាប់ខ្ជួនដោយលាងដៃឲ្យបានញឹកញាប់ជាមួយសាប៊ូឬអាល់កុលពាក់ម៉ាស់ការពារនិងរក្សាគម្លាតសុវត្ថិភាពសង្គមដើម្បីបង្ការនិងទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 តាមវិធានការរបស់ក្រសួងសុខាភិបាលស្របតាមការណែនាំរបស់ប្រមុខនៃរាជរដ្ឋាភិបាលសម្ដេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅវិធានការ3ការពារនិង3កុំនៅក្នុងឱកាសនេះព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជតីប្រោសព្រះរាជទានដល់ខ្ញុំនាំយកព្រះរាជអំណោយដែលជាព្រះរាជទានដ៏ថ្លៃថ្លាមកចែកជូនដល់បងប្អូនជាជនពិការសរុបចំនួន446នាក់ដោយក្នុងម្នាក់ៗទទួលបានអាវយឺតមានស្លាកព្រះរាជអំណោយព្រះករណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាចំនួន1អង្គរចំនួន1បាវស្មើនឹង50គីឡូក្រាមខិតចំនួន1កញ្ចប់ក្នុងនោះមានមុង1ភួយ1ក្រមា1សរុង1ម៉ាស់ចំនួន1ដុំស្មើនឹង10បន្ទះមីចំនួន1កេសស្មើនឹង24កញ្ចប់ត្រីខចំនួន10កំប៉ុងនិងថវិកាចំនួន200ពាន់រៀលជាទីបញ្ចប់ខ្ញុំសូមជូនពរឯកឧត្តមលោកជំទាវលោកស្រីនិងបងប្អូនជាជនពិការទាំងអស់សូមជៀសផុតពីជំងឺ COVID-19 និងសូមបានប្រកបតែនឹងព្រះពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយបន្ទាប់ពីបានទទួលព្រះរាជអំណោយដ៏ថ្លៃថ្លានេះរួចមកថ្នាក់ដឹកនាំរាជធានីភ្នំពេញនិងបងប្អូនជនពិការនៃសមាគមសំនៀងតន្ត្រីជនពិការមានចំនួនសរុប446នាក់ដែលកំពុងជួបប្រទះការខ្វះខាតជីវភាពរស់នៅប្រចាំថ្ងៃក្នុងពេលវេលានៃការរាតត្បាតនៃជំងឺ COVID-19 មានសេចក្តីរំភើបរីករាយជាខ្លាំងសូមថ្លែងអំណរព្រះមហាករណាធិគុណដ៏ខ្ពង់ខ្ពស់ជាទីបំផុតនិងសូមថ្វាយព្រះសពសាទុការពោដ៏បវរមហាប្រសើរថ្វាយព្រះករណាជាអម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត
និងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គទាំងទ្វេមានព្រះរាជសុខភាពល្អបរិបូរណ៍ព្រះកាយពលមាំមួនព្រះជន្មាយុយឺនយូរជាង100ព្រះវស្សាដើម្បីគង់ប្រថាប់ជាមហាមលឹបដ៏ត្រជាក់ដល់ប្រជារាស្ត្រជាកូនចៅចៅទួតរបស់ព្រះអង្គនៅទូទាំងព្រះរាជាណាចក្រកម្ពុជាជាដរាបតរៀងទៅ។